ប្រជុំមុខនឹងបញ្ហានានាដែលមិនទាន់ដោះស្រាយបាននៅក្នុងតំបន់និងសកលលោកនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនដែលជាប្រធានបដូវវេននៃសមាគមអាស៊ានបានទទូចឲ្យមានការសាមគ្គីភាពនិងរក្សាស្ថិរភាពឬភាពជាឯកនៅកណ្តាលរបស់អាស៊ានដើម្បីការពារភាពរុងរឿងរបស់សមាគមដែលមានអាយុ55ឆ្នាំមួយនេះក្នុងពិធីបើកឲ្យដំណើរការជាផ្លូវការកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និង41 នេះទីក្រុងភ្នំពេញនៅព្រឹកថ្ងៃសុក្រនេះលោកហ៊ុនសែនលើកឡើងពីបេជ្ញាចាមានអំពីកំណើនសេដ្ឋកិច្ចក្នុងរតសមាជិកអាស៊ាននីមួយៗនិងតំបន់អាស៊ានទាំងមូលដោយផ្អែកតាមការជាកោរបស់ការិយាល័យស្រាវជ្រាវសេដ្ឋកិច្ចអាស៊ានបុក3ដែលថាកំណើនអាចមានក្នុងចន្លោះ5.3%និង4.9%ក្នុងឆ្នាំនេះនិងឆ្នាំ2023បើធៀបនឹងតំបន់ផ្សេងទៀតនៃសកលលោក ក៏ប៉ុន្តែលោកថាការប្រុងប្រយ័ត្នត្រូវតែមានគណៈស្ថានភាពសង្គមសេដ្ឋកិច្ចអាស៊ាននិងទូតទាំងសកលលោកនៅមានភាពខ្វៃស្រួយនិងបែកខ្ញែកគ្នានៅឡើយហើយដែលការរក្សាបាននៅឯកភាពសាមគ្គីភាពនិង matching របស់អាស៊ានគឺជាអธิភាពចម្បងបំផុតដើម្បីភាពគង់វង្សរបស់អាស៊ានលោកបានលើកឡើងនៅចំពោះមុខមេដឹកនាំប្រទេសអាស៊ាន8រូបផ្សេងទៀតថាសូមជម្រាបដល់អ្នកគៀ រកនៅគោលដំណងរួមនៃការអភិវឌ្ឍរួមគ្នាដើម្បីសន្តិភាពស្ថិរភាពនិងឧត្តមភាពនៃតំបន់នេះក្នុងកិច្ចប្រជុំកម្ពូលអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធផ្សេងទៀតដែលកំពុងប្រព្រឹត្តទៅនៅទីក្រុងភ្នំពេញនេះគ្មានការចូលរួមពីប្រទេសសមាជិកអាស៊ានមួយគឺមីយ៉ាន់ម៉ាឬភូមា ដែលក compung រួតរឹតដោយចំនួននយោបាយក្រ័យរដ្ឋយោធាទម្លាក់រដ្ឋបាលស៊ីវិលជាប់ឆ្នាំរបស់អ្នកស្រីអងសានស៊ូជីកាលពីឆ្នាំមុននៅក្នុងការថ្លែងសន្តិរដ្ឋារបស់ប្រធានអាស៊ានបដូវេននៅព្រឹកថ្ងៃសុក្រនេះវិវាទនៅភូមិឬចំនួនជែកលះឯទៀតមិនត្រូវបានលើកឡើងនោះទេតែបានលើកឡើងពីភាពសុភិសិទ្ធិដែលក compung កើតឡើងក្នុងតំបន់យើងក compung ថត់នៅក្នុងចំណុចប្រសពដល់សុភិសិទ្ធិបំផុតដល់ជីវិតមនុស្សគោរពលៀនអ្នកក្នុងតំបន់ ពងបែកលើអដមកតេនឹងចកខូវចកខូវសៃវែងឆ្ងាយគោលនយោបាយនឹងការសម្រេចចិត្តត្រឹមត្រូវនិងអភិក្រមសកតនិយមរបស់យើងក្នុងការដោះស្រាយបញ្ហាប្រឈមជាយុទ្ធសាស្ត្រដែលយើងទាំងអស់គ្នាកំពុងជួបប្រទះទោះបីប្រធានបដូវវិញអាស៊ានមិនបានលើកចំចំពីវិបាកនយោបាយនៃภูมิក្តីក៏គេរំពឹងថាមេដឹកនាំនៃប្រតិអាស៊ានផ្សេងទៀតនឹងពិភាក្សាអំពីវិបាកនេះ ដែលអាចនឹងបង្កផលប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពរបស់អាស៊ានអ្នកវិភាគនយោបាយលោកសេងសេរីយល់ថាភាពជុំជួលខាងនយោបាយដែលបង្កឲ្យមានអំពើហិង្សាជាបន្តបន្ទាប់នៅប្រទេសភូមាកំពុងធ្វើឲ្យតំបន់អាស៊ានស្ថិតក្នុងស្ថានភាពបៃបាក់និងអាចបើកផ្លូវឲ្យមានការលុកដ ਾਇ ពីភាគីខាងក្រៅបើសិនស្ថានភាពនយោបាយនៅភូមានៅបន្តជាប់គាំងលោកប្រាប់ ViewA នៅថ្ងៃសុកនេះថា ជាឲ្យធម្មនុញ្ញព្រះអាស៊ាននឹងក៏ប្រហែលជាអាចដែលមានការប្រែប្រួលក្នុងអនាគតមកក្នុងករណីភូមិមាសខ្ល้ายទៅជាប្រទេសមួយដែលរ៉ាំរ៉ៃនៅក្នុងវិបត្តិនយោបាយក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយនៅពេលដែលភូមិមាសញែកចែងពីអាស៊ានខ្ញុំគិតថាភូមិមាសនឹងខ្ល้ายទៅជាច្រកคลឹងคล้ายទៅជាច្រកមួយសម្រាប់ឲ្យមហាអំណាចចិនជាពិសេសនៅក្នុងការលូកកូកូ ទៅដល់តំបន់ឬក៏ថាតស្ថិរភាពក្នុងសន្តិសុខនៅក្នុងតំបន់អាស៊ានទាំងមូលលោកបានຖາມថាហើយដូចខ្ញុំបានលើកឡើងចឹងថាតំបន់អាស៊ាននេះគឺជាវេគឺជាមាត់ទ្វារនៃការពង្រីកឥទ្ធិពលរបស់ចិនចូលទៅក្នុងសហគមន៍អឺរ៉ុបឬក៏ការពង្រីកឥទ្ធិពលរបស់ខ្លួនដើម្បីជារណាំងក្នុងការទប់អធិបតេយ្យនីប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកជាដើម ដូច្នេះហើយខ្ញុំគិតថាបញ្ហាភូមិមាននៅតែជាបញ្ហារាំងគប់ហើយភូមិមាននឹងខ្ល้ายទៅជាកូនអុកនឹងខ្ល้ายទៅជាកូនអុកមួយរបស់ចិននៅពេលដែលភូមិមានមិនធ្វើតាមឬកុំមិនស្ដាប់តាមឬកុំមិនអនុវត្តតាមធម្មនុញ្ញអាស៊ានណាបាទក្នុងជំនួបទ្វេភាគីជាមួយ member ណាមប្រទេសអាស៊ានមួយចំនួនរួមមានឡាវថៃហ្វីលីពីនអំឡុងពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ រៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានឆ្នាំ2022នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងម្ដងហើយម្ដងទៀតអំពីកិច្ចសហការក្នុងការការពារវិជ្ជាជីវៈអាស៊ាននិងបង្កើនការទំនាក់ទំនងក្នុងវិស័យផ្សេងៗរួមមានព្រឹត្តិកម្មទិសដៅក្នុងការតបភ្ជាប់ជាដើមអ្នកស្រាវជ្រាវជ្រាវនៅវិទ្យាស្ថានផ្នែកផ្នែកសម្រាប់សហប្រវត្តិការនិងសន្តិភាពលោកវណ្ណប៊ុនណាប្រាប់ View នៅថ្ងៃសុកនេះថា អាស៊ានជាឫយៗក៏ចង់ឲ្យភាគីខាងក្រៅគោរពមជ្ឈភាពឬភាពជាអ្នកនៅកណ្តាលក្នុងការដោះស្រាយបញ្ហាសម្ដីសុខរបស់បណ្ដាប្រទេសអាស៊ានខ្លួនឯងពេលខ្លះប្រឈមនឹងការបែកបាក់ដោយសារវិបត្តិនៅប្រទេសភូមាហើយនៅក្នុងបញ្ហាផ្សេងៗទៀតអាស៊ានក៏មិនទាន់អាចរសារបានសំតិភាពគ្នាផងដែរ ចំណែកបញ្ហាផ្សេងផ្សេងទៀតឧទាហរណ៍ដោយបញ្ហានៅសមុទ្រចិនកណ្តាលបញ្ហានៅតៃវ៉ាន់អីហ្នឹងភៀគីអាស៊ីនភៀគីមិនចាប់យកប្រទេសមហាអំណាចមួយមួយដូចនេះហើយជីរុំមានន័យថាសកម្មភាពរបស់អាស៊ីនហ្នឹងវាបែកបាក់បាត់ទៅហើយដូចនេះតําបីឲ្យអមហាអំណាចទាំងអស់នឹងគោរពអាសាមមិត្តភាពរបស់អាស៊ីនហ្នឹងវាពិបាកនឹងអាចទៅរួចណាស់ដោយសារអាស៊ីនខ្លួនឯងនឹងវាបែកបាក់រួចទៅហើយបាទ បើតាមលោកវ៉ាត់ប៊ុនណាទូនាទីសណុលរបស់អាស៊ានក្នុងកិច្ចការរសាសន្តិសុខតាមបណ្ណក៏បានរងសម្ពាធពីការចောင်းសម្ព័ន្ធភាពសន្តិសុខមួយចំនួនផ្ដួចផ្ដើមដោយក្រុមប្រទេសដែលមានទំនោរតុពលនឹងការកើនឡើងអធិពលរបស់ចិននៅតំបន់ Indo-Pacific ក្នុងនោះគឺសម្ព័ន្ធភាពសន្តិសុខ Quad និង AUKUS ដែលមានការចូលរួមពីប្រទេសឥណ្ឌាជប៉ុនអូស្ត្រាលីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកសម្ព័ន្ធភាពទាំងនេះ ក៏ទំនងជាធ្វើឲ្យមកចពិភាកអាស៊ានថឹតក្នុងស្ថានភាពផុយស្រួយផងដែររាយការណ៍ពីយុទ្ធសនីភ្នំពេញខ្ញុំហុលរស្មី VA